ជំរាបសួរបងប្អូនអស់គ្នាបាទអញ្ចឹងវីដេអូនេះផងដែរខ្ញុំបានមកនិយាយរឿងបងម្នាក់គាត់ឆាតមកលេងខ្ញុំណាបាទអញ្ចឹងគាត់ឃើញខ្ញុំចំមន់កបមានថ្នាំព្យាបាលមានថ្នាំការពារឃើញមន់ខ្ញុំសុខភាពល្អអញ្ចឹងគាត់អញ្ចឹងទៅគាត់ឆាតមកថាមិនក៏មិនបរិយមុខរបរចិញ្ចឹមមន់នឹងឲ្យច្រើនដើម្បីឲ្យជីវភាពយើងបានធូរធារអញ្ចឹងណាបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណបងដែលជួយណែនាំផ្លូវសម្រាប់ខ្ញុំឲ្យខ្ញុំហ្នឹងបរិយមុខរបរចិញ្ចឹមមន់ឲ្យបានច្រើនអញ្ចឹងដោយសារតែលទ្ធភាពខ្ញុំទៅមិនរួចហ្នឹងហើយដោយសារតែខ្វះមុខខ្វះក្រោយហើយក៏អត់មានលទ្ធភាពបរិយបន្ថែមអីចឹងណាធម្មតាយើងចិញ្ចឹមមន់យើងត្រូវតែចំណាយដើមទុនធ្វើរោងវាឬក៏យើងមានធនធានទិញប្រដាប់ប្រដាក៏ដូចជាឧបករណ៍សម្រាប់យើងប្រើនៅក្នុងក្រុមមន់ហ្នឹងគឺថាយើងត្រូវតែចំណាយលុយខ្លះបាទមិនខ្លះគឺច្រើនគ្រាន់បើដែរអញ្ចឹងណាអញ្ចឹងក៏ខ្ញុំអត់មានលទ្ធភាពធ្វើណាបាទអញ្ចឹងរាល់ថ្ងៃគឺខ្ញុំចិញ្ចឹមទៅតាមលទ្ធភាពខ្លួនឯងមានបាទដោយសារតែជីវភាពខ្វះខាតយើងមិនអាចបរិយបន្ថែមទៅទៀតបានអញ្ចឹងណាប៉ុន្តែខ្ញុំនឹងព្យាយាមបរិយទៅបន្តិចអញ្ចឹងណាបើសិនជាយើងបង្កើតធំដុំតែម្ដងគឺមិនអាចទៅរួចទេដោយសារតែបាទសំខាន់គឺលុយបាទបើអត់មានលុយទេយើងមិនអាចធ្វើបានទេណាអញ្ចឹងចិញ្ចឹមទៅតាមលទ្ធភាពខ្លួនឯងមានបាទបើសិនជាយើងអាចបរិយបន្ថែមបន្តិចបានគឺខ្ញុំធ្វើបន្តិចបន្ថែមទៅទៀតអញ្ចឹងណាតែខ្ញុំស្រឡាញ់ការចិញ្ចឹមមាន់ចិញ្ចឹមទាហ្នឹងហើយស្រឡាញ់ប៉ុន្តែចង់ធ្វើធំដុំដោយគាត់ប្រាប់ចឹងដែរប៉ុន្តែយើងអត់មានលទ្ធភាពធ្វើណាចឹងហើយក៏ធ្វើសឹមបន្តិចចឹងទៅហើយរាល់ថ្ងៃខ្ញុំចិញ្ចឹមលក្ខណៈគ្រួសារបន្តិចបន្តួចគ្រាន់ថាដោះស្រាយអត់បានទៅណាមកណាចឹងទៅក៏ចិញ្ចឹមបន្តិចបន្តួចចឹងណាអត់មានបានបើកអាជីពអីធំដុំកសិដ្ឋានអីទេណាបាទហ្នឹងហើយហើយក៏សប្តាហ៍ថ្ងៃគឺខ្ញុំចិញ្ចឹមបែបលក្ខណៈគ្រួសារធម្មជាតិអត់បានធ្វើវ៉ាក់សាំងអីចឹងណាអញ្ចឹងហើយបងប្អូនទាំងអស់គ្នាបើសិនជាចង់ចិញ្ចឹមមាន់ចិញ្ចឹមអីបងប្អូនរៀនបច្ចេកទេសធ្វើវ៉ាក់សាំងឲ្យបានត្រឹមត្រូវទៅមាន់យើងសុខភាពល្អបានលក់បានដូរបើសិនជាចិញ្ចឹមលក្ខណៈគ្រួសារដូចខ្ញុំចិញ្ចឹមធម្មជាតិចេះបើសិនជាបងប្អូនអត់មានថ្នាំសម្រាប់ការពារឬថ្នាំព្យាបាលទេបាទវានឹងមានជួបបញ្ហាច្រើនហ្នឹងហើយបើសិនជាបងប្អូនមានបច្ចេកទេសខាងចិញ្ចឹមមាន់ហើយក៏បងប្អូនអូសរំលងចោះបាទហើយខ្ញុំនិយាយនេះនិយាយសម្រាប់បងប្អូនដែលគាត់ទើបតែរៀនចិញ្ចឹមណាបើសិនជាបងប្អូនទើបតែរៀនចិញ្ចឹមបងប្អូនត្រូវតែស្វែងយល់បាទពីចំណេះដឹងការចិញ្ចឹមមាន់នឹងឲ្យបានច្រើនហើយជាពិសេសគឺបងប្អូនត្រូវតែរៀនធ្វើវ៉ាក់សាំងឲ្យបានត្រឹមត្រូវដើម្បីការពារនឹងជំងឺមាន់ឈឺគ្រប់ប្រភេទគ្រប់យ៉ាងហ្នឹងបើសិនជាបងប្អូនអត់បានរៀនសូត្របានត្រឹមត្រូវបងប្អូនចិញ្ចឹមលក្ខណៈដូចខ្ញុំគឺច្បាស់ជាជួបបញ្ហាជួនកាលទៅវាកើតអសន្នរោគទៅអស់អញ្ចឹងណាអញ្ចឹងយើងនឹងខ្សែធនខាតធនអីចឹងទៅបើសិនជាបងប្អូនចង់ចិញ្ចឹមយើងចិញ្ចឹមទៅតាមលទ្ធភាពសមត្ថភាពយើងមានប៉ុណ្ណាយើងចិញ្ចឹមពីតិចទៅច្រើនណាយើងឃើញគេចិញ្ចឹមច្រើនកុំលោតតាមណាបើសិនជាយើងទើបតែរៀនចិញ្ចឹមណាតែចំពោះគេដែលគេចិញ្ចឹមច្រើនគេបានរៀនសូត្រត្រឹមត្រូវបានច្បាស់លាស់បាទគេធ្លាប់ប្រឡូកឆ្លងកាត់បទពិសោធន៍ច្រើនហើយបានគេហ៊ានចិញ្ចឹមអញ្ចឹងណាតែសម្រាប់យើងទើបតែរៀនចិញ្ចឹមបងប្អូនចិញ្ចឹមពីតិចទៅច្រើនដូចខ្ញុំចេះបាទហើយការចិញ្ចឹមមាន់នេះយើងចិញ្ចឹមបដាយើងនឹងជួបហើយបាទហើយបញ្ហាមាន់វាឈឺល្មិចយើងត្រូវព្យាបាលល្មិចយើងនឹងជួបបញ្ហាហ្នឹងហើយបាទចឹងហើយបើសិនជាយើងចេះគ្រប់គ្រងនៅប្រភេទជំងឺអស់ទាំងហ្នឹងគឺយើងអាចនឹងរកភាពជោគជ័យបានចឹងណាបងប្អូនបាទហ្នឹងតែបើយើងអត់មានបច្ចេកទេសមើលថែនិងព្យាបាលវាទេពេលវាឈឺយើងអត់ចេះព្យាបាលយើងក៏មិនអាចទៅមុខរួចចឹងណាបាទអញ្ចឹងវីដេអូនេះក៏សូមនិយាយប៉ុណ្្នឹងកុំឲ្យវែងពេកបាទជួបគ្នាវីដេអូក្រោយអរគុណ